សុខល្អឥតខ្ចោះអ៊ីវ៉ាជីវិតទាន់សម័យរបាយការណ៍របស់ក្រសួងទេសចរណ៍កម្ពុជាបានឲ្យដឹងថានៅក្នុងរយៈពេល3ខែដំបូងនៃឆ្នាំ2016ចំនួនភ្ញៀវទេសចរអន្តរជាតិដែលចូលមកកំសាន្តនៅកម្ពុជាមានការកើនឡើងពីកន្លងសញ្ញា 6% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2015ក្រសួងទេសចរបានឲ្យដឹងនៅក្នុងរបាយការណ៍មួយថាចំនួនភ្ញៀវទេសចរបរទេសដែលចូលមកកំសាន្តនៅកម្ពុជាក្នុងត្រីមាសទី1ពីខែមករាដល់ខែមីនាក្នុងឆ្នាំ2016គឺថាមានចំនួន 1,342,477 នាក់មានការកើនឡើងពីកន្លងសញ្ញា 6% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2015កន្លងទៅហើយនៅក្នុងរបាយការណ៍ដែលបានផ្សព្វផ្សាយជាសាធារណៈកាលពីម្សិលមិញបានបញ្ជាក់ផងដែរថាក្នុងចំណោមភ្ញៀវទេសចរបរទេសដែលមកកំសាន្តច្រើនជាងគេគឺមានជនជាតិវៀតណាមបន្ទាប់មកគឺជនជាតិចិនបន្ទាប់មកទៀតគឺមានជនជាតិកូរ៉េខាងត្បូងក្រៅពីនេះក៏មានជនជាតិថៃព្រមទាំងជនជាតិអាមេរិកឡាវនិងជនជាតិមកពីបណ្ដាប្រទេសជាច្រើនទៀតក្រសួងទេសចរបានបន្ថែមថាចំពោះមជ្ឈបាយដែលធ្វើដំណើររបស់ភ្ញៀវទាំងនោះភាគច្រើនគឺមកតាមផ្លូវអាកាសនិងអាកាសយានដ្ឋានដែលសកម្មជាងគេមានអាកាសយានដ្ឋានអន្តរជាតិភ្នំពេញអាកាសយានដ្ឋានអន្តរជាតិសៀមរាបនិងអាកាសយានដ្ឋានកងកេងនៅខេត្តព្រះសីហនុ